Monday ISP get connected ทําไมนี่ឃើញថាលោកអង្ញាឌួងងៀបចេញប្រតិកម្មខ្លាំងណាស់បន្ទាប់ពីមួយរយៈចុងក្រោយមានបញ្ហាគ្រួសារប្តឹងផ្ដាល់គ្នាចូលឡើងមិនដឹងចេញស្អីទេច្រើនឥឡូវមានការបង្ហោះសារវីដេអូតាមសង្គម Facebook ឬក៏គាត់ live ផ្ទាល់បាទលោកអង្ញា live ផ្ទាល់តែម្ដងរហូតដល់ឈានទៅគាត់រត់ទៅចូលគុកទៀតគាត់ប្រាប់ថាចៅក្រមបាច់ចេញលិខិតបង្គាប់ឲ្យចូលខ្លួនមិនអីគាត់ដើរចូលគុកតែម្ដងបាទឥឡូវថ្មីគាត់ចេញវីដេអូឃ្លីបឥឡូវមុននឹងចូលដល់សារបានរឿងនេះបាទដែលសាលារំបងរាជធានីភ្នំពេញមិនអនុញ្ញាតឲ្យជនត្រូវចោតឌួងងៀបប្រើប្រាស់ប្រព័ន្ធបណ្ដាញសង្គមដើម្បីគេចវេះពីការទទួលខុសត្រូវរបស់ខ្លួនខ្ញុំអត់ដឹងថាច្បាប់ប្រើប្រាស់នឹងខុសច្បាប់ឬមិនខុសច្បាប់ខ្ញុំអត់ដឹងទេប៉ុន្តែខ្ញុំឃើញថារបៀបនេះអ្នកសារព័ត៌មាននឹងផ្សាយជូនអញ្ចឹងបច្ចេកទេសសូមចាក់នៅសម្ដីរបស់លោកអង្ញាឌួងងៀបសូមជើញបាទឌួងងៀបសូមគោរពសម្ដេចអគ្គមហាសេនាបតីនាយកហ៊ុនសែនយុរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនដានីសូមមេត្តាជួយរំលឹកធម៌ឲ្យខ្ញុំបាទដោយសូមស្នើសម្ដេចទាំងពីរមេត្តាជួយសូមអន្តរាគមន៍ទៅតុលាការកំពូលដើម្បីឲ្យតុលាការកំពូលចោះមកធ្វើអធិការកិច្ចពីនិតមើលសំរឿងសំណុំរឿងរបស់ខ្ញុំបាទនៅតុលាការរាជធានីភ្នំពេញដែលខ្ញុំបាទបានរងនៅអំពើអយុត្តិធម៌ក្រុមការចោទប្រកាន់របស់តុលាការរាជធានីភ្នំពេញដោយប្រៃពីសទៅខ្មៅក្រោយពីចោទប្រកាន់ខ្ញុំសូមអង្វរឲ្យតុលាការជួយខ្ញុំទៅពួកខ្ញុំអាចបានមកប្រាស់ពីណាមករៀលទេខ្ញុំទៅតុលាការម្ដងចំណាយលុយម្ដងទៅតុលាការម្ដងចំណាយលុយម្ដងគេចៃគ្នាគេច្រាមខ្ញុំតែម្ដងបើខ្ញុំអត់ខុសសោះខ្ញុំត្រូវចំណាយលុយខ្ញុំឃើញវិធីធ្វើការរបស់តុលាការរបស់ចៅក្រមតិចនិចរបស់គេខ្ញុំឃើញដូចជាអត់ស្រួលដូចជាមិនស្រួលខ្ញុំបាទក៏ទៅបានទៅជួបបណ្ឌិតស្រីធម្មរងខ្ញុំថាបងឲ្យជួយខ្ញុំផងព្រោះខ្ញុំរងអំពើអយុត្តិធម៌គេហៅខ្ញុំទៅយកលុយរហូតដោយខ្ញុំមិនខុសសោះពេលហ្នឹងឯកឧត្តមស្រីធម្មរងគាត់មានការអាណិតខ្ញុំគាត់យល់ព្រមឲ្យខ្ញុំធ្វើសំណើមួយមកដើម្បីក៏ដាក់ជូនធ្វើសម្ដេចនាយកយុរមត្រីនៃប្រជាជាតិកម្ពុជាដែលគាត់មានឧត្តមគតិល្អណាស់គាត់ជួយប្រជាជនណាស់គាត់ជួយចောင်းណាស់ដល់ប្រជាជនពេលខ្ញុំធ្វើលិខិតរួចរាល់ហើយឯកឧត្តមស្រីធម្មរងក៏បានយកឯកសាររបស់ខ្ញុំបាទទៅឆ្លងឯកឧត្តមនាយកគាត់កាល័យហោសធីឯកឧត្តមហោសធីក៏បានចេញលិខិតមួយផ្ញើទៅរដ្ឋមន្ត្រីក្រសួងយុតិធម៌ដោយការសុំរបស់ខ្ញុំឲ្យលាតត្បាងរឿងនេះឲ្យបានអស់តាំងពីដើមរហូតដល់ចប់បាទឌួងងៀបសូមគោរពអលលស្រីនាងកញ្ញានេះជាសម្ដីពិតរបស់អង្គការឌួងងៀបពាក់ព័ន្ធនឹងអ្វីដែលគាត់ឈឺចាប់ខ្លោចផ្សាអស់តាំងថាវិការអស់តាំងកិត្តិយសដោយឡែកអ្នកសារព័ត៌មានក៏សូមជម្រាបផងដែរថាសាលារំបងរាជធានីភ្នំពេញមិនអនុញ្ញាតឲ្យជនត្រូវចោតឌួងងៀបប្រើប្រាស់ប្រព័ន្ធបណ្ដាញសង្គមដើម្បីគេចវេះពីការទទួលខុសត្រូវរបស់ខ្លួនឡើយបាទនេះជាអត្ថបទមួយដែលសាលារាជធានីភ្នំពេញចេញមកបាទអ្នកនាំពាក្យសាលារំបងរាជធានីភ្នំពេញកាលពីថ្ងៃ10ខែកុម្ភៈឆ្នាំ2022បានចេញសេចក្តីថ្លែងការណ៍មួយដោយបញ្ជាក់ថាសាលារំបងនឹងបន្តអនុវត្តតាមនីតិវិធីជាធរមានចំពោះសំណុំរឿងលោកឌួងងៀបដោយមិនអនុញ្ញាតឲ្យជន់ត្រូវចោតរូបនេះប្រើប្រាស់ប្រព័ន្ធបណ្ដាញសង្គមដើម្បីគេចវេះពីការទទួលខុសត្រូវរបស់ខ្លួនឡើយ
សេចក្តីថ្លែងការណ៍របស់អ្នកនាំពាក្យសាលារំបងរាជធានីភ្នំពេញនាពេលនោះធ្វើឡើងការក្រោយពីលោកដួងងៀបដែលមានងារជាអង្គញានិងពាក់ផ្កាយ 3 ផងដល់នោះបានចេញឃ្លីបវីដេអូមួយដោយធ្វើការចោទប្រកាន់ទៅលើចំណាត់ការរបស់សាលារំបងរាជធានីភ្នំពេញថាបានចាត់ការសំណុំរឿងរបស់គាត់ ប្រែពីសតទៅខ្មៅនិងចោតប្រកាន់គាត់ថាបានឆោបបោកជនជាតិតៃវ៉ាន់បាទបើតាមសេចក្តីថ្លែងការណ៍នេះគឺលោកដួងងៀបត្រូវបានអัยការសាលារំបងរាជធានីភ្នំពេញសម្រេចចោតប្រកាន់ពាក់ព័ន្ធនឹងបទល្មើសឆោបបោកនិងមិនបំពេញកាតព្វកិច្ចចំពោះឧបករណ៍អាចជួញដូរបានឬយើងហៅសាមញ្ញថាការចេញសែកគ្មានសាច់ប្រាក់ពាក់ព័ន្ធនឹងអង្គហេតុលក់អចលនទ្រព្យមួយចំនួនដែលអ្នកទិញបានប្រគល់ប្រាក់ថ្លៃដីគ្រប់ចំនួនជាង 7 លានដុល្លារឲ្យទៅលោកដួងងៀបរួចរាល់ហើយប៉ុន្តែលោកដួងងៀបពុំមានដីប្រគល់ជូនដើមបណ្ដឹងនោះនៅក្នុងការសម្រុះសម្រួលដោះស្រាយទំនាស់ នេះគឺលោកដួងងៀបបានចេញសែកចំនួន3សន្លឹកទៅឲ្យដើមបណ្ដឹងរដ្ឋប្រវេណីតែនៅពេលនេះដើមបណ្ដឹងរដ្ឋប្រវេណីបានយកសែកទាំង3សន្លឹកនេះទៅមកទៅបើកនៅធនាគារស្រាប់តែធនាគារបញ្ជាក់ថាសែកនោះគ្មានសាច់ប្រាក់នោះទេទោះបីយ៉ាងណាសំណុំរឿងនេះចៅក្រមស៊ើបសួរសាលារំបងរាជធានីភ្នំពេញមិនបានសម្រេចឃុំខ្លួនលោកដួងងៀបនោះឡើយ ដោយជំនួសមកវិញនៅការដាក់លោកដួងងៀបឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការដែលលោកដួងងៀបត្រូវមានកាតព្វកិច្ចដាក់ប្រាក់ធានាមិនឃុំខ្លួននោះចំនួនជាង 5 លានដុល្លារយកមកដំកល់ក្នុងករណីរបស់សាលារំបងរាជធានីភ្នំពេញក្នុងរយៈពេល1ខែតែដួងងៀបពុំមានយកប្រាក់ធានាខ្លួននោះ មកដំកល់តាមការកំណត់ក្នុងដីការសម្រេចរបស់ចៅក្រមស៊ើបសួរឡើយអ្នកនាំពាក្យសាលារំបងរាជធានីភ្នំពេញបន្តថាលោកដួងងៀបបានគេចវេះពីកាតព្វកិច្ចនៃការត្រួតពិនិត្យតាមផ្លូវតុលាការដូច្នេះចៅក្រមស៊ើបសួរក៏បានចាត់វិធានការបន្តតាមនីតិវិធីស្របតាម មាត្រា 230នៃក្រមនីតិវិធីព្រហ្មទណ្ឌ ជាចុងក្រោយសាលារំបងរាជធានីភ្នំពេញបញ្ជាក់ថានឹងបន្តអនុវត្តតាមនីតិវិធីជាធរមានចំពោះករណីនេះដោយមិនអនុញ្ញាតឲ្យជនត្រូវចោទឈ្មោះដួងងៀបប្រព្រឹត្តបណ្ដាញសង្គមដើម្បីគេចវេះពីការទទួលខុសត្រូវរបស់ខ្លួនឡើយបាទចំពោះខ្ញុំបាទខ្ញុំយល់បាទនេះជារឿងរបស់សាលារំបង ផ្លូវច្បាប់ដែលគេចោតលោកដួងងៀបលោកចេញសែក3សន្លឹកគ្មានថាវិការឆោបោកជនជាតិតៃវ៉ាន់លក់ដូរដីមិនមានដីឲ្យគេឡាក់ឡាក់ប៉ុន្តែវិយងការបកស្រាយមកគាត់កាលពីប្រហែលថ្ងៃមុននេះបាទខ្ញុំរៀងវល់ដែរអ្នកសារព័ត៌មានតាមប្រម៉ាញ់យ៉ាងចំវិញអស់ហើយប៉ុន្តែប្រព័ន្ធតុលាការយើងមិនអាចទៅស្រាវជ្រាវគេបានទេ យើងបានតែឥឡូវលោកអុកញ៉ាដួងងៀបលោកគាត់បានទៅស្រែកលោឡាពេញកន្លែងមុខគុកបាទស្រែកលោឡានឹងគឺសុំឲ្យសម្ដេចតេជោលោកគាត់ជួយថាចៅក្រមនេះទៅជួបម្ដងយកលុយទៅជួបម្ដងយកលុយឥឡូវគាត់មិនបាច់ទេមិនបាច់ចេញដីការបង្គាប់ឲ្យចូលខ្លួនទៀតទេ នៅសោះពីថ្ងៃទៀតគាត់ដើរចូលហ្មងគាត់ដើរចូលគុកបាទនេះជាវីដេអូដែលគាត់បានបង្ហាញឲ្យសាធារណជនបាទហើយមួយទៀតរឿងតឡាការជាឆន្ទានសិទ្ធិរបស់តឡាការបាទធម្មតាទេតែចោតប្រកាន់ត្រូវមានដំកល់ប្រាក់ដំកល់អានេះយើងនិយាយក្រៅផ្លូវការទេ ដោយរឿងខ្ញុំជាក់ស្ដែងត្រឹមតែគេចោតប្រកាន់ត្រឹមតែគេសរសេរពាក្យថាខ្ញុំឆោបោកលុយគេ 300,000 ដុល្លារ
cho bao đây lạ lạ rương tăng bị chín năm nào bà còn bà mình toàn ban đầu phát đăng bởi lý năng à bởi lý nơi sông ca nơi cửa xua khai cửa bông chám năng telephone hai khiếm mà xua nộm khiếm có chá lời tới tạm năng chá lời hai chạp vay khá lọc khiếm hai bàn thơ phía bà đăng hai nhóm xua thả rương này chứ rương sai kê rương kẻ hạ tạp bất bất chết sai rửa mạch à tinh đây chết mà chân nam hải và tinh đây mà anh hải mà anh khai hải xua nôm hải bàn thơ phía bà đăng thơ phía bà đăng hải telephone tờ bà đăng nhà ấy lúc say vụt thi say nào đúng tam bọt chia tam thua sắp ai chắp á chắp ớt đăng miên phía ớt đăng miên phía bà đăng ớt miên ấy phòng nếu chúng dễ đòi đòi chút ba tiếp đi ta là cái trừ ai đóng cờ thấy đây là một cờ đòi sao admin bị rớt ấy vậy đóng cờ admin một cờ là ba này hỗn châu cúc ý anh chăng chăm không đăng từ lúc ai mới mới nhưng đăng từ lúc ai mới ấy vậy hiên an tại bắp luôn lơ mót rồi mót rồi mất chứ mà lấy riêng nhầm dây riêng xong xong mà khai nhỉ thần nặng thầm non ca xong mình khai chứ hai thần nặng lúc chia bria nhá của xong mình khai đây xong viết khó à lấy à nẹp đang dịch xong nhỉ ta là ca của bông trăm đo lên ớt chặt ca xu thần nhẹ nè ta tua ca khó tư xong dây chăng vì hô hết bếch ba à lâu đói xa bê vì liên miên cầm nót khi có xôm này dây tại bần này ba hay nếu sau phẩm mạng bò rầm miên tiết hay chỉ tục phê cơ rõ nhá nè phụ trách thế ba tục phê cơ rõ nhá đói xa bê vì liên đi bàn tay khi nhóm xôm này dây ní cứ rương đi rương bất bọc khi nhóm tăng bí bí bọn đọc đọc bà bay bà khai đọc mình tôn miên phần lưu nở lao chê sông ca khai cơ bông chàm lúc em cơ sao nâng bạc bộ mua chủ nguồn tiết hạ khuyên nâng tam rộp mà nẹ tiết sông ca sẽ đầy tì nhóm tôn miên bà phục nhóm tôn miên ấy cơ sao dô mà phát đăng chăm nhóm hố ấy cơ sao ấy ban sân ý đã chạp mà nữ tập phía anh chăng máu à anh luôn anh chưa sẵn mặt cách đã chạp máu ai đập rỉa nhà telephone chạp máu à công vị này cháy á mà nút tư chỉ sky và mà nút tư chỉ xoa còn xa xa ra ban mà nút cũng nát chanh vì xoa đai vì vọt màu mà nước ấy và sẵn máy này cứ sẵn máy xa này phía sẵn máy đại chô hôn xanh hai anh nết xâm đánh phúc na đòi xa một trái cớm thua bạp lộ phúc thua bạp nẹ bà đài thua bạp nẹ cực thông thân hạng đất nôm tự ngô hiên do đây bị chia bà rọt hiên phúc ở lùi hiên na hiên na ba ở lâu lâu xây nền cả nhà xong như vậy ní ban trăm tại bàn tế với rương ở vây vây chậm môi tờ la ca sờ la nằm bông rít thì ní phồng pin chậm môi nâng lô ông nhà đua nghiệp ní tục áo cho bắp quạt thơ ca mấy chỉ rương mà con xong ban tại trăm như thế vẫn tại xong như vậy rương xong bà chạy sai bà xong mặt khai chứ bên ní xong mặt khai tiệt đi nhầm trái đấy hướng tờ la ca đôi đua nghiệp con phép đừng chanh đi ca bằng quạp luôn à ni à nu à ni à nu pin à nưng chăng bạn đang cho mà ở lô lô xây nền cái nhà xem bát xem bra xôm khăn tay à phải tô rồi cầm hoa con nưng na đòi sạc xem khăn phết bàn tay bờ dương thọp chlong tê lê sầm mất nưng bàn đăng tha vi sợ tắc vi phải vi sa bàn na ba lô lô xây nền cái nhà xem bát xem bra xôm lồng ăn cay nưng chấm riệp lý xôm ở côn tay bàn này chụp nền ở bề cày. Xôm ọc quần.
Provida, tức spring sokopip, miền propop bị tức pot chuộc nấm cầm bột, sa tơ thịt rái bị thomajit, long cắt propon chum rock, micro vay chlát bị sa hạ rốt, amrit.